អូយនិយាយទៅបងប្អូនទាំងអស់គ្នាចាបងប្អូនអ្នកខេត្តកញ្ចេះគឺចិត្តល្អចិត្តបានខ្លាំងមែនតើបងឥឡូវនេះមកមើលកន្លែងដែលខ្ញុំសម្រានមកអ៊ំរៀបចំទុកឲ្យនេះនិយាយទៅកន្លែងខ្ញុំគឺសម្រានមកជួអញ្ចឹងបងប្អូនព្រោះដោយសារគ្នាខ្ញុំច្រើនបងប្អូនចាហើយមុននឹងមកខ្ញុំសួរមកអ៊ំទៀតថាមកអ៊ំមកគ្នាខ្ញុំច្រើនខ្ញុំក្រែងចិត្តអញ្ចឹងមកអ៊ំថាអីទេនៅមួយអ្នកមកអ៊ំ នៅពីរអ្នកចៅ ពីរអ្នកចៅហ៎ ចា អូមកអ៊ំសំលេងមនុស្សមក អរគុណច្រើនមកអ៊ំខ្លាំងមែនតើ ដើរតាមយល់អារម្ម ក្មួយ ណ៍ ចាខ្ញុំយល់ខ្ញុំធ្លាប់ដើរលក់ចឹងណាក្មួយ ចា ពេលទៅផ្ទះអត់នេះដែរហៅមកទៅដើរលក់ដើរដូរចឹងចំណេញហ្មងក្មួយអើយ ចាអូមកអ៊ំថាកុំឲ្យខ្ញុំជួលផ្ទះសំណាក់ផ្ទះអីគេងខ្លាចអស់លុយច្រើនណា ចា អូយអរគុណច្រើនខ្លាំងមែនតើមកអ៊ំនេះហើយមើលតែអីវ៉ាន់ខ្ញុំដឹងហើយបងប្អូននេះ បងប្អូននេះ ឡើងរាយពេញហ្នឹង អុយដែលពីតាផ្ទះគាត់នេះហ្នឹងគេហៅគេអានៀបទេអូ អានៀបឡើងលងព្រិលហ្មងហ៎ អរគុណហើយមកអ៊ំអើយ ចាអរគុណមកអ៊ំអរគុណនិយាយទៅមានតែពាក្យថាអរគុណទេព្រោះដោយសារអីរំភើបខ្លាំងហើយខ្ញុំមួយមកអ៊ំអត់ដែរស្គាល់គ្នាទេចានិយាយទៅនៅសុកសុកគឺគាត់ទេហៅឲ្យមកសម្រាប់ហ្មង បានចាចឹង ហើយមកអ៊ំអត់ខ្លាចទេឲ្យពេលហៅខ្ញុំមកសម្រាប់ចឹង អត់អីទេ ចាចឹងប្រាប់ថាអីទេ និយាយចាចឹងដល់អី ក្មួយយើងអ្នកដើររកស៊ីដូចគ្នា ចាចា ខ្ញុំធ្លាប់ដើរលក់ តាមខេត្ត តាម ដែរ ខេត្តដែរចា ចា បណ្ដល់ឥឡូវចាស់ទៅកូនគេឈប់ឲ្យដើរចឹង ចាចាចា ឥឡូវបងប្អូនអរគ្នាមើលកន្លែងអូនិយាយទៅគឺក្តីសុខហ្មង ក្តីសុខ និយាយទៅដូចរបៀបអឺចូលឆ្នាំទៅនេះអ៊ំរៀបឲ្យ អត់ទេដូចរបៀបថាកម្មវិធីបុណ្យទានការបងប្អូនមិនយើងសម្រាប់អញ្ចឹង ហើយយើងមើលមើលនេះប៉ាមិនដែរអូយអូយប៉ាហ្នឹងមើលឲ្យក្តីសុខហ្មងណាឲ្យបងហ៊ូនបងអ្នករាគេលក់ដាច់ឥឡូវគេទៅសម្រាប់អឺសិតតែ រីរីសត រីសតយើងអឺលក់លេខដាច់វិញយើងរត់ចាក់កំដាកំដាទៅបានទៅសម្រាប់ឲ្យមើលកាយខ្ញុំហើយខ្ញុំសិន អូយ លក់លែងដាច់ និយាយទៅបងប្អូនទាំងអស់គ្នាមកលក់ខេត្តកាចេះលើកនេះគឺអត់ខ្វះញាតិទេគ្រាន់តែម៉ាក់តូចនឹងតាអូនមកដល់ភ្លាមចាម៉ាក់អ៊ំគាត់ហៅមកសម្រាប់ផ្ទះគាត់អូយ តាឥឡូវទៅហៅម៉ាក់តូចនឹងតាអូនមក សំខាន់នៅផ្ទះម៉ាក់អ៊ំធំខ្លាំងមែនតើបង មកប៉ាអើយដល់ហើយចង់មកសិនមកទៅយកអើយបងប្អូននេះ ចុះមកនេះអូនម៉ាក់អ៊ំឲ្យផ្ទះសម្រាប់ ណែមកលើកមកចេះឥឡូវលើកមកមកមកនោះម៉ាក់អ៊ំចាំនៅមុខនិយាយទៅគ្រាន់តែម៉ាក់តូចមកភ្លាមគឺមានញាតមកម៉ាក់តូចណា ចា នេះអឺម៉ាក់អ៊ំគាត់ហៅឲ្យមកសម្រាប់ផ្ទះគាត់ហ៎ ចាឲ្យ ដាក់ទៅលេងគាត់តិចមកចុះមកមកយកឲ្យបងប្អូននេះនិយាយទៅចូលកន្លែងលក់ហ្មងឮថាអ៊ំម្ចាស់ផ្ទះហ្នឹងកូនគាត់លក់គោងៀតទៀតណាឥឡូវជម្រាបសួរអ៊ំបាទជម្រាបសួរ និយាយទៅអត់សម្រាប់ទេនៅចាំហ្មងបងប្អូនអើយហើយនេះយកបាយក្តាំងមកញ៉ាំអ៊ំមួយដែរចាចាមកមកអ៊ំ ហើយឮថាកូនម៉ាក់អ៊ំលក់អីគេម៉ាក់អ៊ំ ងៀតគោ អូលក់ងៀតគោហ៎ ចា បាទតែឥឡូវយើងឡើងលើសិនបងប្អូនទាំងអស់គ្នាឮបងក៏ទេមកថាទុកងៀតគោខ្ញុំទៀតនៅណាអ៊ំលើផ្ទះបាទ និយាយទៅឲ្យផ្ទះសម្រាប់នៅឲ្យទុកញាតគោទុកអីឲ្យទៀតបងប្អូនទាំងអស់គ្នាឲ្យសំខាន់នេះផ្ទះធំមានក្រែងចិត្តមកដល់ហើយនេះ បងប្អូននេះបាទនិយាយទៅទលាយល្វឹងហ្មងនេះមានបន្ទប់មានអីមួយសេតហ្មងម៉ាក់អ៊ំណាហើយម៉ាក់អ៊ំឲ្យខ្ញុំមកសម្រាប់ចាស់ខ្លាយរំខាននេះ អត់អីទេណាមកអ៊ំណា បាទតាឡើងទៅចង់តាចង់បងអាយ៉ែឡានចូលសិនណា ចាឥឡូវនេះគឺរៀបចំឡើងមកណាបងប្អូនទាំងអស់គ្នានេះ និយាយទៅបានអ៊ំចិត្តបានណាម៉ាក់អ៊ំណា ហើយមនុស្សច្រើនខ្លាំងមែនតើហ្មងបងប្អូនទាំងអស់គ្នានេះហើយមុននឹងមកគឺខ្ញុំប្រាប់មកអ៊ំគាត់ថាមកអ៊ំគ្នាខ្ញុំច្រើនខ្ញុំអត់រំខានដែរមកអ៊ំអត់ទេអត់រំខានទេនេះ គាត់ថាទូរំខានគាត់ទ្រាំនេះឥឡូវយកឡានសិនណា តាតាទៅយកឡាន ទៅអត់មើលកន្លែងគាត់រៀបចំឲ្យបងប្អូនគ្នាគាត់ថាមកស្អាតបងឃើញគាត់ថតអីមើល ហ្នឹងហើយ តាឥឡូវយើងយកឡានចូលសិនតាអែមកទៅ អរគុណច្រើនមកអ៊ំនេះគ្រាន់តែមកដល់ភ្លាមលេងហែកបែកក្តាំផ្សារមុនបើមកអ៊ំឆ្ងាញ់ណាស់មកអ៊ំឆ្ងាញ់នេះសំខាន់បងប្អូនទាំងអស់គ្នាចាកូនគាត់ទុកងៀតគោឲ្យខ្ញុំទៀតណាបងប្អូនមានពីររសជាតិដែរមកអ៊ំមាន3រសជាតិបងប្អូនមានរសជាតិទឹកខ្មុំរសជាតិម្រេចហើយណាគេមករសជាតិទៀតអ៊ំម្ទេសហែកញ៉ាំអស់ហើយបងប្អូនទាំងអស់គ្នាចាអញ្ចឹងបងប្អូនដែលចង់ញ៉ាំងៀតគោឆ្ងាញ់ចាល្វីនៅអីគេនៅខេត្តក្រចេះចាអាចកំងពីកូនមកអ៊ំបាននេះផ្ទះអ្នកគ្រូស៊ីតាអរគុណច្រើនមកអ៊ំណាអរគុណឥឡូវនេះប្តីខ្ញុំមកយាយឡានចូលឲ្យបងប្អូនទាំងអស់គ្នាចាហើយសំខាន់មុខផ្ទះមកអ៊ំឡើងស្រឡះលបងហ្មងហ៎បងប្អូនអើយហើយនេះឡានតាអូនមួយទៀតនេះនិយាយទៅឡានតាអូនលក់ចង្អិតគឺធំសាហាវហ្មងនេះឥឡូវគាត់អាចយាយបើកចូលហើយនេះនិយាយទៅបងប្អូននៅមកកចេះលើកនេះគឺអរគុណមកអ៊ំខ្លាំងមែនតើហើយទៅលាយសួរកន្លែងដាក់ឡានដាក់អីទៀតចាំមើលតិចទៀតខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលកន្លែងគេងដែលមកអ៊ំរៀបចំឲ្យខ្ញុំ បើយាយឡើងរួចអត់បងអូយមួយសលេងអីយាយឡើងរួចមិញចូលផ្លុក អូយអរគុណម៉ាក់អ៊ំមែន មែនតើហ្មងនេះគ្រាន់តែងើបឡើងភ្លាមបងប្អូនទាំងអស់គ្នានេះគឺអ៊ំរៀបចំបាយទឹកម្ហូបគឺឆ្អិនស្រាប់ហ្មងណាហ្នឹងហូបណា ទៅខ្ញុំទៅសារតាមធារីហ្មងទៅដល់កន្លែងណាក៏អត់ខ្វះកន្លែងស៊ីកន្លែងចុងមើលនេះកន្លែងដេកកន្លែងអីអញ្ចឹងទៅដល់គេសល់ ចង់ឲ្យស្គាល់ច្រើន អូទៅ បុក បើ ដាក់ប្រទេសជុំជុំ ណអ៊ំយកអីមកទៀតណ អូយនិយាយថាអរគុណមកអ៊ំខ្លាំងមែនតើហ្មងណាគាត់តែងើបមករៀបចំឲ្យអូយងាប់ហើយមើលស្រុកស្រែមួយត្រីចាប់10ក្បាល2 4 6 7អានេះសឡផងហើយនេះ អាឆ្ងើយនេះចាំធម្មជាតិ បាទត្រីទលេត្រីទលេអរគុណច្រើនណាស់អាយាយអើយហើយកន្លែងដេកហើយអូ ហើយយើងចេញទៅលក់មកហ្មងបងជួយយើងមកលក់ទាំងទៀត ម៉ោង4នេះបើកលក់អីត្រូវអត់ម៉ោង4ម៉ោងអីគឺបើកលក់អីដល់ដល់ទៅនៅគេនៅចេញមកទលេហ្នឹងឯងនៅគេអើ អើហើយអ៊ំហូបបាយផងឯង បាញ់ឆៃទៅយកមួយ ហើយនិយាយទៅយើងហូបប៉ុន្មានវគ្គអីទាំងអស់គ្នាសរុបទៅមួយគ្នាយើងដូចជា6 10នាក់ 3វគ្គ 3វគ្គចៃគ្នា នៅវគ្គចុងក្រោយ4វគ្គប្តីអញ អឺដល់ហើយតាឥឡូវយើងហូបរៀបចំទៅលក់ណា តោះ។